CDC អនុម័តគម្រោងតម្លៃជិត$2,000 លានរួមទាំងផ្លូវល្បឿនលឿនគណៈកម្មការវិនិយោគកម្ពុជានៃក្រមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC បានអនុម័តគម្រោងវិនិយោគចំនួន4ដែលមានទឹកប្រាក់សរុបជិត$2,000 លានដែលក្នុងនោះរួមមានគម្រោងវិនិយោគផ្លូវល្បឿនលឿនពីភ្នំពេញទៅខេត្តព្រះសីហនុដែលចំណាយប្រាក់ច្រើនផងដែរនេះបើយោងតាមសេចក្តីប្រកាសរបស់ CDC កាលពីម្សិលមិញទៅលើទំព័រ Facebook ផ្លូវការរបស់ខ្លួនក្រុមប្រឹក្សា CDC បានឲ្យដឹងថាគម្រោងទាំង4នេះនឹងមានទឹកប្រាក់វិនិយោគចំនួន$1,903,000 លានដែលអាចបង្កើតការងារបានជាង11,193 កន្លែងក្នុងចំណោមគម្រោងទាំង4នោះគម្រោងផ្លូវល្បឿនលឿនពីភ្នំពេញទៅខេត្តព្រះសីហនុដែលនឹងត្រូវអភិវឌ្ឍនិងវិនិយោគដោយក្រុមហ៊ុន Cambodian PPSHV Expressway ក្នុងរូបភាពសាងសង់អាជីវកម្មផ្ទេរ BOT នឹងមានទុនវិនិយោគប្រមាណជា$1.87 លានដែលអាចបង្កើនការងារបានជា9,515 កន្លែងគម្រោងផ្សេងៗទៀតរួមមានគម្រោងបង្កើតរោងចក្រអាជីវកម្មថ្មថ្មម៉ាបដែលវិនិយោគដោយក្រុមហ៊ុន Khmer Mineral Resources Investment ដែលមានទីតាំងនៅវិនិយោគស្រុកសាឡាបរវត្តខេត្តស្ទឹងត្រែងគម្រោងនេះមានទុនវិនិយោគប្រមាណជា$11.93 លាននិងអាចបង្កើនការងារបាន73កន្លែងក្រុមហ៊ុន Royal Khmer នឹងវិនិយោគលើការបង្កើតរោងចក្រផលិតក្បឿងបានបង្គន់អនាម័យនិងការ៉ូនៅស្រុកទឹកឈូខេត្តកំពតដែលមានទុនវិនិយោគប្រមាណ$15.36 លានអាមេរិកនិងអាចបង្កើនការងារបាន1,224 កន្លែងក្រុមប្រឹក្សា CDC បានឲ្យដឹងទៀតថាក្រុមហ៊ុន Tropical Fruit Asia នឹងសាងសង់រោងចក្រកែច្នៃផ្លែឈើដែលមានទីតាំងនិងវិនិយោគស្ថិតនៅក្នុងផ្លូវជាតិលេខ4ក្នុងស្រុកអង្គស្នួលខេត្តកណ្ដាលដែលមានទុនវិនិយោគប្រមាណជា$6.44 លានសហរដ្ឋអាមេរិកថ្ងៃបង្កើនការងារបាន380កន្លែងបាទ